ថ្ងៃនេះបានអាคลิกកម្លាំង151ដែលវាលាន់ម៉ាស៊ីនខ្លាំងមែនទែនបងប្អូនបងប្អូនអាចស្ដាប់បានថាសលេងវាលាន់អីអាមិនដែរបងប្អូនលក់ណាគេបងប្អូនបើខ្ញុំលឺសូរតែលុយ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 ម៉ូតូនេះបងប្អូនសលេងដូចដែកសុតតែម្ដងដូចម៉ូតូគ្មានប្រេងម៉ាស៊ីនមែនដល់ខ្ញុំប្រហូរប្រេងម៉ាស៊ីនមើលគ្មានប្រេងម៉ាស៊ីនមែនទេបងប្អូនអើយខ្ញុំក៏បានតែសួរម្ចាស់គាត់ថាម៉ូតូនឹងតរើម៉ាស៊ីនព្រោះម៉ូតូគ្មានប្រេងម៉ាស៊ីនទេម៉ូតូស៊ីប្រេងម៉ាស៊ីនហើយហើយបងប្រុងបានប្រាប់ខ្ញុំថាម៉ូតូបងប្រុងថែខ្លាំងណាស់ហេតុអីក៏ដល់ថ្នាក់រើម៉ាស៊ីនព្រោះម៉ូតូបងប្រុងទិញមកថ្មីតែម្ដងថ្មីក្តាស់ពុនអូថ្មីក្តាស់ពុនថ្មីក្តាស់ពុនហើយថ្មីក្រុមហ៊ុនវាខុសគ្នាណាថ្មីក្តាស់ពុនស្មើនឹងបន្ទឹកសូកេសូកេជិះមិនទៅមើលតែក្បាលវាស្ទង់វាចោះឡើងស្កូតអស់លីងហើយអញ្ចឹងដែរវាលាន់ម្លឹងម្លឹងខ្ញុំតែនិយាយថ្ងៃមុនហើយថាម៉ូតូបន្ទឹកនិងម៉ូតូថ្មីវាខុសគ្នាបងប្អូនដឹងមកយត់បងប្រុសម៉ូតូគាត់នេះមួយថ្ងៃជិះតែ4គីឡូទេហើយទើបទិញដែរទេបងប្រុសគាត់ថាទិញមកជិះបន្តិចតិចសោះឲ្យម៉ូតូនឹងខូចដែរគាត់មិនចង់ឲ្យខ្ញុំរើម៉ាស៊ីនទៀតតែដោយសារគាត់ទុកចិត្តខ្ញុំអញ្ចឹងឲ្យខ្ញុំធ្វើទៅម៉ូតូមកទឹកសូកេបងប្អូនថាយើងទិញខុសហើយគឺខុសហើយទោះជាយើងថែយ៉ាងណាក៏ដោយក៏វាខូចដែរពេលយើងទិញថ្មីមិនគង់មានបញ្ហាចោះតម្រាំទិញមកទឹកហ៎តែក៏មិនអីទេបងប្រុសខ្ញុំរៀបដាក់ឈុតស៊ីនស៊ីនសមីចាស់អត់ជួសជុលទេដូរសមីចេញតែម្ដងព្រោះតែបងប្រុសស្រឡាញ់ម៉ូតូបងប្អូនខ្លាំងណាស់ចំណុចសំខាន់មួយទៀតគឺសមុក Air សមុក Air ចាស់របស់វាគឺសមុក Air Low វាទប់ខ្យល់ទប់ដីអត់បានទេអញ្ចឹងហើយធ្វើម៉ូតូនេះឆាប់ស៊ីប្រេងម៉ាស៊ីនណាស់ម៉ូតូបងប្រុសគឺរើមកកណាត់មុខមកស្អាតតែម្ដងដាក់បោះស៊ីនស៊ីនឥឡូវទៅស្ដាប់សលេងទាំងអស់គ្នាមើលថាវាស្ងាត់ឬក៏អត់ ស្ងាត់ទេបងណាអែមអែមអែម និយាយមែនបងប្អូនអត់ចង់អួតទេតែកំសិនណាស្ងាត់ឈឹងតែម្ដងដៃខ្យល់ជើងដំទៀតហើយថ្ងៃនេះបានមួយគ្រឿងទៀតហើយនិយាយទៅជើងដំរងថ្ងៃនេះឲ្យតែធ្វើម៉ូតូគេជោគជ័យដឹងរៀងសบายចិត្តមិនទេដោយសារតែធ្វើម៉ូតូគេជោគជ័យស្ងាត់ល្អមិនជើងដំបានលុយហើយតែជើងដំបានលុយដឹងស្រាប់អីល្ងាចហ្នឹងដឹងជើងដំដាក់រជាក់ជាក់ទៀតហើយ។